ព្រៃមាត់ជាទីមេត្រីនគរបាលខាត់ខួនមច្ាស់ទូកនឹងអ្នកបើកប ò សាររបីអ្នកចាត់ការតាមច្បាប់ក្រមមានហេតុការណ៍លេចទូកបណ្តាលឲ្យស្លាប់កូនសិស្សចំនួន11អ្នកខេត្តគណ្តាលស្នងការនគរបាលខេត្តគណ្តាលលោកឧត្តមសេនីយ៍តូចឈឿនសក្តិបានប្រាប់បណ្តាញព័ត៌មាន Fresh News នៅព្រឹកថ្ងៃទី15ខែតុលាឆ្នាំ2022នេះថាកម្លាំងនគរបាលជំនាញបានខាត់ខួនជនសង្ស័យ3អ្នកគឺមច្ាស់ទូកដល់2អ្នក ដែលជាបងប្អូនបង្កើតនិងអ្នកបើកទូកម្នាក់ក្រយជាប់ពាក់ពាន់ហេតុការលិចទូកបណ្ដាលឲ្យស្លាប់កូនសិស្សចំនួន11នាក់នៅភូមិកោះចម្រើនឃុំកំពង់ភ្នំស្រុកលើកដាច់ខេត្តកណ្ដាលលោកឧក្ដម្បស្នៃតោឈួនសុចចាត់បានឲ្យដឹងថាខ្លួនជនសង្ស័យទាំង3នាក់ដែលសមាជិកឃាត់ខ្លួនរួមមាន ទី1ឈ្មោះឈឹងវណ្ណាភេទស្រីអាយុ52ឆ្នាំជាម្ចាស់ទូកដទី2ឈ្មោះឈឹងស្រីនាងភេទស្រីអាយុ69ឆ្នាំជាម្ចាស់ទូកដនិងទី3មានឈ្មោះថេតចន្ទធីភេទប្រុសអាយុ15ឆ្នាំជាអ្នកបើកទូកលោកស្នងការខេត្តកណ្ដាលបានបញ្ជាក់យ៉ាងដូចនេះថា នៅពេលគម្លាំងសម្បត្តិកញ្ញបានធ្វើការសើបអង្កេតហើយឈានទៅដល់ការខွាត់ខ្លួនម្ចាស់ទូកដនឹងអ្នកបើកទូកចំនួន3នាក់នេះដើម្បីឲ្យទទួលបានខុសត្រូវលើករណីនេះចាត់វិធានការផ្លូវច្បាប់ហើយក៏ជាការប្រ ме ានដល់ម្ចាស់ទូកដដតីទៀតឲ្យមានស្មារតីប្រុងប្រយ័ត្នចំពោះ activities របស់ខ្លួនលោកឧកត្តមស្នៃតោឈឿនសុច័តបានគូបញ្ជាក់ថាហេតុការណ៍លេចទូកនេះ អាចកើត២កខ្វះនឹងការទទួលខុសត្រូវក្នុងភារកិច្ចប្រហេះរបស់ម្ចាស់ទូតតតែម្ដងការលើកឡើងបែបនេះគឺបន្ទាប់ពីការពិនិត្យរបស់ក្រុមស្រាវជ្រាវនិងអ្នកបច្ចេកទេសរបស់កម្លាំងនគរបាលខេត្តក៏ដោយជាកម្លាំងជំនាញក្រសួងមហាផ្ទៃបានចោះមកពិនិត្យដោយផ្ទាល់គឺបានរកឃើញថាទូកដឹកសេះដែលលេចនេះមានសភាពចាស់ទ្រុឌទ្រោមហើយផ្នែកខាងក្នុងបានពុកជួសទឹកក៏បានស្ងួតប្រេះ ដូចនេះมันអាចមានលក្ខណៈបច្ចេកទេសគ្រប់គ្រាន់ក្នុងការធ្វើអាជីវកម្មសូមបញ្ជាក់ថាកាលពីថ្ងៃទី13តោឡា2022បានកើតមានករណីលេខទូកដតោស្លុត1ដែលពួកគេឆ្លងទូកដចាញ់ពីសាលាទៅកាន់លំនើឋានរបស់ពួកគេនៅភូមិកោះចម្រើនឃុំកំពុងភ្នំស្រុកលើកដែកខេត្តកណ្ដាល